បាទសួស្តីបងប្អូនទាំងអស់គ្នាបាទចូលគ្នាជាមួយមានម៉ាកូដល់100បាល់ទៀតហើយបាទថ្ងៃនេះមានពមៀនពីរគូបាទគឺការប្រកួត Premier League បាទគូទី1បាទ Chelsea ប៉ះគ្នាជាមួយនឹង Leeds United បាទដែលគូទី2គូទី2បាទ West Ham ជាមួយនឹងបាទបិសាចក្រហម Manchester United តោះបងប្អូនចូលរួមទូទីលេខជាមួយមានទាំងអស់គ្នាដល់ក្រុមពីរនេះបាទក្រុមណាយកឈ្នះក្រុមណាហើយនឹងស៊ីគ្នាប្រហែលគ្រាប់ហើយក្រុមពីរនេះបងប្អូនចង់លេងក្រុមទី1បាទ Chelsea ប៉ះគ្នាជាមួយនឹង Leeds United តាមស្ថិតិបាទគឺ Chelsea បាទមានភាគរយច្រើនជាងអញ្ចឹងបើបងប្អូនស្រឡាញ់តាមមានមានសូមណែនាំបងប្អូនវាយទៅខាងបាទ Chelsea បាទគឺជាក្រុមចាស់ផ្ទះវាយកន្លះដាច់ឬមួយក៏លេង over ហើយមានជឿជាក់ថាក្រុមនេះអាចនឹងស៊ីគ្នាបាទ2-1ផងដែរ2-0ហើយក្រុម Manchester United ប៉ះគ្នាជាមួយ West Ham បងប្អូនស្រឡាញ់តាមមានមានសូមណែនាំបងប្អូនវាយទៅខាងបិសាចខំ Manchester United បើខ្វះតែមួយប្រកួតទៀតទេនឹងគ្រប់5ប្រកួត4ប្រកួតហើយសល់តែមួយប្រកួតនេះចុងក្រោយទេគ្រប់5ប្រកួតបាទមានជឿជាក់ថាតម្រុយពីរគូនេះគឺជាតម្រុយល្អនៅក្នុងយប់នេះហើយបងប្អូនចង់បានតម្រុយបន្ថែមបាទហ្មងក៏ចុច link នៅក្រោម profile ចូលក្នុងផ្ទះរបស់ admin បាទមាន admin មានតម្លាក់តម្រុយបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទអញ្ចឹងមានតែប៉ុណ្្នេះទេបាទចុច like និង share follow មានម្នាក់ផងបើជាកម្លាំងចិត្តឲ្យមានធ្វើវីដេអូបន្តបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។